អរគុណចាអរគុណច្រើនសូមអរជាស្រ័យព្រោះអីបទទាំងពីរគឺជាបទថ្មីរបស់នាងខ្ញុំសហជីវិតទីមួយដែលបានបកស្រាយlive នៅក្នុងស្ថានីយ៍ទូរទស្សន៍ស៊ីធានថ្ងៃនេះសូមជួបរួមអបអរសាទរដល់ពិធីបុណ្យជុំបិណ្ឌរបស់យើងខាងមុខសូមឲ្យមានសុខសាន្តត្រាន់និងធ្វើដំណើរទៅជិតឆ្ងាយសូមសុខសប្បាយទាំងអស់គ្នាចាអរគុណច្រើនសូមជម្រាបលាទាំងឡាយជួបគ្នានៅឱកាសក្រោយៗទៀតចាសូមអរគុណ